្លូវជីវិតគឺជាដំណើរផ្សងព្រេងដ៏វែងឆ្ងាយជាងគេបំផុតនៅក្នុងជីវិតរស់នៅរបស់មនុស្សម្នាក់រស់ចាប់ផ្ដើមពីចាប់កំណើតរហូតទៅដល់ស្លាប់ទៅវិញហេតុដូច្នេះហើយអ្នកត្រូវតែបន្តដំណើរប្រកបដោយកម្លាំងមហិច្ឆតានិងធម្មពលគ្មានទីបំផុតសម្រាប់បងប្អូនដែលមិនទាន់ចុច like subscribe channel មួយនេះកុំភ្លេច like និង subscribe ម្នាក់មួយដើម្បីទទួលបាននៅផ្នែកគំនិតចំណេះដឹងអាជីវកម្មទីផ្សារការលក់រ៉ែវត្ថុនិងផ្នែកគំនិតយ៉ាងសម្បូរបែបមានតែក្នុង channel មួយនេះតែប៉ុណ្ណោះហេតុដូច្នេះពោលគឺអ្នកត្រូវតែបន្តការខិតខំប្រឹងប្រែងទោះបីជាអ្នកស្ថិតនៅក្នុងកាលៈទេសៈបែបណាក៏ដោយជួបឧបសគ្គជួបបញ្ហាជួបការលំបាកជួបការប្រត់ប្រាសជួបបែកបាក់ស្នេហាក្តីស្រឡាញ់បែបណាក៏ដោយអ្នកត្រូវជួបបរាជ័យត្រូវជាប់គុកច្រវាក់ឬក៏រឿងអយុត្តិធម៌ណាមួយនៅក្នុងជីវិតរបស់អ្នកក៏ដោយពីព្រោះជីវិតគឺជាការផ្សងព្រេងជីវិតគឺជាការធ្វើដំណើរដ៏វែងឆ្ងាយជាងគេបំផុតនៅលើលោកនេះហេតុដូចនេះហើយបើអ្នកយល់អំពីដំណើរនៃការផ្សងព្រេងនេះនោះអ្នកនឹងមិនត្អូញត្អែនោះអ្នកនឹងមិនអន់ចិត្តនោះអ្នកនឹងមិនឈឺចាប់នោះអ្នកនឹងមិនខ្លោចផ្សានោះអ្នកនឹងមិនស្ដីបន្ទោសធម្មជាតិឪពុកម្ដាយគ្រួសារបងប្អូនសាច់ញាតិមិត្តភក្តិឬក៏អ្នកនេះអ្នកនោះនោះទេអ្នកត្រូវដឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងឃ្លាមួយថាអត្តាហេអត្តនោនេថោកោហេនេថោប្រោសយៈមានន័យថាខ្លួនគឺជាទីពឹងរបស់ខ្លួនគ្មានណានាជាទីពឹងក្រៅពីខ្លួនឯងនោះឡើយអញ្ចឹងច្បាស់ណាស់ប្រកបណាស់ណាឃ្លានេះណានៅលើលោកនេះគឺគ្មានណានាម្នាក់គ្រប់ត្រអ្នក 100% នោះទេទោះបីជាអ្នកជាបុគ្គលសាធារណៈអ្នកជាបុគ្គលខ្លាំងអ្នកជាបុគ្គលពូកែអ្នកជាបុគ្គលអស្ចារ្យបែបណាក៏ដោយក៏គ្មាននរណាគ្រប់គ្រងអ្នក 100% ដែរសម្បីតែព្រះសម្មាសម្ពុទ្ធសម្បីតែព្រះយេស៊ូវសម្បីតែព្រះនៅលើលោកទាំងអស់ហ្នឹងគឺសុទ្ធតែគ្មានអ្នកគ្រប់គ្រង 100% ទេបើមិនដូច្នេះទេមិនមែនមានអ្នកខ្លះទៅយេស៊ូវអ្នកខ្លះទៅព្រះពុទ្ធអ្នកខ្លះត្រូវទៅមូស្លីមអ្នកខ្លះត្រូវទៅខាងនេះខាងនោះអញ្ចឹងទៅគ្រប់ម៉ាក់គ្រប់ម៉ូតគ្រប់ប្រភេទអញ្ចឹងអាស្រ័យទៅលើមនុស្សម្នាក់ម្នាក់ហេតុដូចនេះហើយឃ្លាដែលល្អបំផុតគឺអ្នកត្រូវស្វែងរកទីពឹងខ្លួនឯងនោះអ្នកនឹងមិនកំសត់ទេនោះអ្នកនឹងមិនអាចកោទេណាអ្នកនឹងមិនអាចកាទេដោយសារអីដោយសារអ្នកស្គាល់ច្បាស់លាស់សម្រាប់ជីវិតខ្លួនឯងថាជីវិតគឺជាដំណើរសងព្រេងហើយផ្លូវដើរគឺមានតែអ្នកម្នាក់ឯងតែប៉ុណ្ណោះដែលជាអ្នកហ៊ានសម្រេចចិត្តឲ្យជោគវាសនាជីវិតរបស់អ្នកខ្លួនឯងហ្នឹងឯងល្អឬអាក្រក់ត
អុកយ៉ាមានឬក៏ក្រគឺអាស្រ័យទៅលើការសម្រេចចិត្តរបស់អ្នកតែមួយប៉ុណ្ណោះគ្មាននរណាម្នាក់ដែលអាចចូលមកជ្រៀតជ្រែកនៅក្នុងការសម្រេចចិត្តនឹងធ្វើឲ្យជីវិតរបស់អ្នកថោកទាបឬក៏ថ្លៃថ្នូរនោះឡើយគឺបើអ្នកមិនអនុញ្ញាតទេគឺគ្មានទេនៅលើលោកនេះគឺមានតែអ្នកម្នាក់គត់អញ្ចឹងអ្នកស្វែងរកភាពជាខ្លួនឯងឲ្យបានភាពជាខ្លួនឯងនឹងឲ្យឃើញនៅពេលដែលអ្នករកឃើញហើយអ្នកនឹងមិនខ្លាចការជឿចាប់អ្នកមិនខ្លាចការខ្លោចផ្សាអ្នកមិនខ្លាចការរិះគន់អ្នកមិនខ្លាចនៅក្នុងការខ្វះអ្នកគ្រប់ត្រនៅក្នុងជីវិតនោះទេព្រោះអ្នកដឹងច្បាស់ថានៅលើលោកនេះគឺគ្មាននរណាម្នាក់អាចជួយខ្លួនឯងបានក្រៅពីអ្នកឡើយអ្នកដតីគ្រាន់តែអមអមគ្រាន់តែហើយអើហើយអើតែប៉ុណ្ណោះបើឃើញអ្នកមានបុគ្គលខ្លះគេឈ្នានេះបុគ្គលខ្លះក៏សរសើរនៅពេលដែលអ្នកក្រមានបុគ្គលខ្លះក៏រិះគន់មានបុគ្គលខ្លះក៏ជន់ពន្លិចថែមហើយមានបុគ្គលខ្លះក៏ព្យាយាមនៅជាមួយអ្នកដើរតាមអ្នកជួយអ្នកនឹងផ្ដល់ដំបូន្មានឲ្យអ្នកឲ្យស្វែងរកពន្លឺឃើញឱកាសឃើញអញ្ចឹងនៅពេលដែលអ្នកជួបបញ្ហាឯក្ដោយជួបការលំបាកឯក្ដោយជួបឧបសគ្គឯក្ដោយជួបរឿងអ្វីក្ដោយអ្នកត្រូវតែជឿជាក់ហើយអ្នកត្រូវតែដឹងច្បាស់ថានៅលើលោកនេះគ្មាននរណាម្នាក់ជួយខ្លួនអ្នកបានក្រៅតែពីអ្នកប៉ុណ្ណោះនោះទេហើយសំណាងទាំងឡាយដែលបានកើតឡើងគឺគ្មាននរណាបង្កើតឲ្យអ្នកក្រៅពីអ្នកនោះទេណាអ្នកត្រូវច្បាស់អ្នកត្រូវតែប្រកាសអញ្ចឹងហើយកុំចោះចាញ់នឹងជីវិតត្រូវបន្តការខិតខំប្រឹងប្រែងត្រូវបន្តការអត់ធ្មត់ត្រូវតែបន្តប្រកបទៅដោយមហិច្ឆតាធម្មពលដ៏អស្ចារ្យនឹងមានក្តីសម័យមានគោលបំណងច្បាស់លាស់នៅក្នុងជីវិតរបស់អ្នកហើយត្រូវបន្តប្រកបទៅដោយកម្លាំងដ៏ខ្លាំងក្លាបំផុតនៅក្នុងជីវិតសូមកុំបញ្ឈប់ការតស៊ូរបស់អ្នកពីព្រោះផ្លូវជីវិតគឺជាដំណើរផ្សងព្រេងដ៏វែងឆ្ងាយជាងគេបំផុតជួបគ្នាជាមួយខ្ញុំផានរថានៃវីដេអូថ្មីៗជាបន្តបន្ទាប់ទៀត